នឹងចឹងបានថាកូនប្រុសស្រីនឹងត្រូវតែពិចារណាឲ្យបានល្អហើយជួនកាលគុណរបស់មាតាបិតាហ្នឹងវាសាមញ្ញធម្មតាប្រចាំថ្ងៃប្រចាំខែអញ្ចឹងទៅក៏វាទៅជាសាមញ្ញធម្មតារហូតដល់កូនប្រុសស្រីហ្នឹងគិតថាជាធម្មតារបស់ម៉ែឪវាត្រូវតែអញ្ចឹងបានជាភ្លេចដល់គុណគឺសេចក្តីល្អទៅវាទៅជាគិតថាជារឿងធម្មតាធម្មតាធម្មតាហើយប៉ុន្តែគុណគឺសេចក្តីល្អគឺនៅតែជាគុណអញ្ចឹងណាតែវាមិនអាចត្រឡប់ប្រែคลายទៅជាអ្វីដែលមិនមែនជាគុណទេហ្នឹងអញ្ចឹងគឺមានជាប្រក្តីប្រចាំថ្ងៃហ្នឹងបានសេចក្តីថារឹងរឹតតែច្រើនក្នុងមួយថ្ងៃមួយថ្ងៃមួយខែមួយខែមួយឆ្នាំមួយឆ្នាំយូរអញ្ចឹងសេចក្តីល្អហ្នឹងណែពូជាកំណោសន្សំទៅក្នុងសន្តាននៃចិត្តនឹងច្រើនដល់ក្រៃលែងកុំឲ្យយើងយកគុណដល់ច្រើននឹងបែរត្រឡប់ទៅជាថាជារឿងសាមញ្ញធម្មតាយើងវាសំទៅទៅជាថាម៉ែឪវាត្រូវតែអញ្ចឹងវាចោលឲ្យគុណទៅវាទៅជាថាវាត្រូវតែអញ្ចឹងនឹងរហូតដល់ហ៊ានបន្ទុះហ៊ានប្រកែកតមាត់តកខឹងឆ្លោះជាមួយនឹងម៉ែឪទៀតផងនឹងចឹងកូនប្រុសស្រីនឹងដើម្បីជៀសវាងនៅការឆ្លោះប្រកែកតោះពេងតកោះបោះបើជាមួយនឹងមេត្តាបិតាគឺត្រូវតែពិចារណាដល់គុណគឺសេចក្តីល្អរបស់គាត់ឲ្យបានច្រើនទៅយើងនឹងមានចិត្តទន់ភ្លន់គោរពបូជាហើយហើយអាស្រ័យការគោរពរបស់យើងការទន់ភ្លន់របស់យើងការបូជារបស់យើងនេះឯងដែលធ្វើឲ្យមេត្តាបិតានឹងក៏រឹងរឹតតែមានចិត្តប្រសើរជាមួយនឹងយើងថែមទៅទៀតហ្នឹងដែលគាត់មានឱកាសស្ដីបន្ទោសថាយើងជាកូនយ៉ាងនេះយ៉ាងនោះហ្នឹងក៏មកអំពីចរិតចរិយាមារយាទរបស់យើងនឹងឯងវាចិត្តទៅឆ្កំឆ្កងហ្នឹងជាមួយនឹងមេត្តាបិតាជាដើមហ្នឹងបានវាធ្វើឲ្យគាត់ហ្នឹងចេះតែទូមានព្រានប្រដៅជួនកាលហ្នឹងមិនបានពាក្យសម្ដីអីល្អទេប៉ុន្តែយើងទៅចាប់ទោសកំហុសអីត្រង់ពាក្យសម្ដីតកោះបោះបោកអីខ្លះហ្នឹងយើងត្រូវមើលពីក្នុងមកដែលកាត់តកោះបោះបោកហ្នឹងកាត់ចង់ឲ្យយើងពិសេសអន្តរាយឬក៏ចង់ឲ្យយើងហ្នឹងបានទៅជាកូនល្អទៅជាមនុស្សល្អហើយយើងមើលពីក្នុងមកអាហ្នឹងបានយើងឃើញសភាពនៃគុណសភាពនៃចិត្តដ៏ទន់ភ្លន់ក្នុងការគ្រប់គ្រងកូនប្រុសស្រីនឹងណៃកាលណាបើយើងប្រព្រឹត្តបរិបត្តិល្អទៅមេដាបិតាគាត់មានតែនឿយហត់កំហុកកំហែងជាដីថាអីនឹងអញ្ចឹងកូនប្រុសស្រីនឹងត្រូវតែសិក្សាឲ្យបានល្អមេដាបិតាជាបុកជាចាវិញបង្រៀនយើងជាកូននឹងតាំងដើមពីរឿងដេកដើរឈោងអង្គុយជាប្រកដីប្រចាំថ្ងៃបង្កប់បង្ហាត់ស្បគ្រប់តាំងតែពីនិយាយស្ដីនឹងឲ្យយើងចេះភាសាខ្មែររហូតមកហ្នឹងមិនតាមចូលសាលាយើងចេះនិយាយស្បគ្រប់អស់គឺមេត្តាបិតាហ្នឹងបង្ហាត់បង្រៀនយើងនឹងចេះបរិភោគអាហារហ្នឹងយ៉ាងណាចេះជុះចេះនោមចេះស្លៀកពាក់សំពត់ខោអាវអីហ្នឹងយ៉ាងណាម៉ែឪបង្រៀនទាំងអស់ណាទៀតនឹងម៉ែឪបង្រៀនណាបានយើងចេះមកណាបើគាត់មិនបង្រៀនយើងអត់ចេះទេកិច្ចការងារទាំងអស់នឹងទទួលបន្ទុកធំដុំណាមេដាបិតានឹងក្នុងការគ្រប់គ្រងយើងជាកូននឹងដោយសារទៅចិត្តស្រឡាញ់ស្មោះនឹងហើយអត់មានគិតដើម្បីចង់បានផលតបស្នងអីមកវិញទេ
ចឹងមេដាបិតាខ្លះហ្នឹងចិញ្ចឹមកូនប្រុសស្រីបានធំរៀងរៀងខ្លួនអស់អញ្ចឹងទៅមានពួកយាយស្វាមីគាត់ទៅចែកឋានទៅបាត់ហើយហ្នឹងដូច្នេះសេចក្តីនេះកូនប្រុសស្រីគឺអាចនឹងពិចារណាឲ្យឃើញមេដាបិតាហ្នឹងមានប្រគុណដ៏ធំធេងត្រង់ដែលជាបុព្វាចារ្យអញ្ចឹងសង្ខេបសង្ខេបអញ្ចឹងទៅសេចក្តីហ្នឹងកូនប្រុសស្រីត្រូវគិតគូរពិចារណាឲ្យឃើញការចេះដឹងរបស់ខ្លួនហ្នឹងបានមកពីមេដាបិតាបង្ហាត់បង្រៀននឹងឯងច្រើនយ៉ាងណាហើយទឹកចិត្តមេដាបិតាហ្នឹងមិនមែនបង្រៀនត្រឹមតែគាត់ទេគាត់យកទឹកទុកដាក់ឲ្យគ្រូបាអាចារ្យទៅទៀតហ្នឹងក៏អាស្រ័យប្រគុណរបស់មេដាបិតាចង់ឲ្យកូនប្រុសស្រីហ្នឹងបន្តចំណេះវិជ្ជារហូតដល់ថាបើកូនប្រុសស្រីហ្នឹងឯងមានការចម្រើនទៅនៅក្នុងការសិក្សារៀនសូត្រមិនមែនត្រឹមតែឲ្យនៅក្នុងខេត្តបាត់ដំបងហ្នឹងទេនឹងឲ្យទៅរៀននៅភ្នំពេញហើយដែលទៅនៅភ្នំពេញហ្នឹងមិនមែនម៉ែឪនៅផ្ទះទំនេរណាប្រឹងប្រែងស្វែងរកទ្រព្យសម្បត្តិកូនចង់បានអីជញ្ជូនហ្នឹងឲ្យទៅទោះជាខ្លួនឯងហ្នឹងត្រូវលុយហត់យ៉ាងណាក៏មិនតោស្ដីមិនថាមិនរអ៊ូមិនរតំមានតែផ្លាស់ទៅខ្ចីទៅបុលគេនៅមកតាមសេចក្តីត្រូវការរបស់កូនសម្ពុតក្រអៅសិភើបិចឧបករណ៍សិក្សាត្រូវការម៉ូតូត្រូវការយានជំនិះអីនឹងយ៉ាងណាយ៉ាងណាម៉ែឪនឹងឯងចេះជ្រុលចេះជ្រក់ប្រឹងប្រែងសັບគ្រប់ដើម្បីបានត្រាប់សម្បត្តិបញ្ជូនឲ្យកូនសិក្សារៀនសូត្ររហូតដល់ទៅថាកូនមានសមត្ថភាពឲ្យកូនទៅសិក្សារៀនសូត្រនៅបរទេសទៀតផងហើយម៉ែឪទន្ទឹងនៅនឹងផ្ទះមួយថ្ងៃមួយថ្ងៃនឹងឯងដើម្បីរងចាំឱកាសពេលវេលាដែលកូនបាននៅចំណេះដឹងវិលត្រឡប់មកវិញអញ្ចឹងកូនត្រូវតែបំពេញបំណងមេដាបិតានៅក្នុងសេចក្តីនេះកូនប្រុសស្រីនឹងអាចនឹងពិចារណាយល់ជ្រាបបានឥឡូវថាមិនបានសិក្សាទៅដល់ណាទេក៏ប៉ុន្តែថាចំណេះដឹងសັບគ្រប់ប្រការដែលយើងត្រូវទទួលបានក្នុងពេលនេះយើងពិចារណាមើលចុះសម្បីតែយើងបានរស់ជាមនុស្សមានចរិយាមារយាទប្រព្រឹត្តទៅសមរម្យក្នុងភូមិក្នុងស្រុកដែលគេទទួលស្គាល់ថាយើងជាអ្នកស្រុកអ្នកភូមិជាមនុស្សល្អម្នាក់ដែរនៅសួរតែយើងបានសេចក្តីល្អហ្នឹងមកពីណាចរិយាមារយាទពាក្យសម្ដីចេះគួរសមស្គាល់ចាស់ស្គាល់ទុំចេះគោរពចេះសំពះសួរចេះឱនលំទោនហ្នឹងតែយើងបានចរិយាមារយាទហ្នឹងមកពីណាគឺម៉ែឪបង្រៀនយើងពីតូចមកណាទៀតហ្នឹងបានជាយើងបាននៅគុណគឺសេចក្តីល្អហ្នឹងបណ្ដោះបណ្ដាលនៅក្នុងខ្លួនរបស់យើងហ្នឹងបើយើងមិនចេះគោរពចាស់ទុំមិនចេះសំពះមិនចេះជំរាបសួរមិនចេះជំរាបលាមិនចេះឱនលំទោនដើរកាត់ចាស់ទុំឆ្កើតឆ្កើតអីទៅអញ្ចឹងហ្នឹងជាដើមតើយើងនឹងបានទៅជាមនុស្សល្អយ៉ាងម៉េចទៅវាមិនអាចបានទៅជាមនុស្សល្អឡើយចឹងហើយដែលយើងបានមកជាមនុស្សល្អយើងត្រូវដឹងថាគុណធម៌គឺសេចក្តីល្អដែលយើងមានផ្នែកខាងសុជីវធម៌ផ្នែកខាងចរិយាមារយាទរហូតដល់ទៅសីលធម៌អីហ្នឹងគឺយើងត្រូវដឹងគុណមាតាបិតារបស់យើងដែលជាបុព្វាចារ្យណាទៀតហើយសេចក្តីល្អដែលដោះដាល់ផ្នែកខាងចរិយាមារយាទចរិយាធម៌សីលធម៌ដែលមានក្នុងខ្លួនយើងមកនេះមិនងាយទេណាទៀតមិនងាយយើងទៅរកបានពីណាមកទេណាមិនយើងមានមាសមានប្រាក់ម៉ែឪចែកឲ្យសន្ធឹកសន្ធាប់ហើយយើងយកមាសប្រាក់ហ្នឹងទៅដើររួចទិញតាមផ្សារដើម្បីឲ្យយើងមានចរិយាមារយាទល្អមានការប្រព្រឹត្តល្អមានការចេះដឹងហ្នឹងទៅរួចទិញពីណាណាទៅដាក់លក់ឲ្យអត់ទេហ្នឹងអញ្ចឹងហើយបើយើងខ្វះសេចក្តីល្អខ្វះគុណធម៌ក្នុងខ្លួនហើយយើងមិនអាចធ្វើជាមនុស្សល្អបានហ្នឹងគឺចោលហើយមួយជាតិហ្នឹងហ្នឹងមិនដឹងជាថារស់នៅមានន័យអីបើវាមិនអាចបានទៅជាមនុស្សល្អនោះ
អានឹងយើងត្រូវឲ្យឃើញចំណេះដឹងដែលយើងទទួលពីមេដាបិតាមកនេះថ្លៃជាងទ្រព្យសម្បត្តិណាទៀតអញ្ចឹងកុំឲ្យយើងឃើញតែពីរឿងទ្រព្យសម្បត្តិតែម៉ែឪចែកថាជារបស់មានតម្លៃយោកុំសម្លឹងមើលតែកន្លែងហ្នឹងត្រូវមានចិត្តទន់ភ្លន់បងអោនទទួលយកនៅអវ៉ាទូមានព្រានបដៅពីម៉ែពីឪឬដូចជាពេលនឹងអញ្ចឹងដែលយើងត្រូវស្ដាប់ព្រះធម៌អានឹងគឺជាធម្មទានរបស់មេដាបិតាដែលបានចាត់ចែងដើម្បីឲ្យមានការប្រព្រឹត្តទៅឲ្យមានជាចំណេះដឹងយើងប្រឹងស្ដាប់ប្រឹងសិក្សាយើងនឹងបានចំណេះដឹងនឹងឯងដើម្បីរៀបចំកសាងខ្លួនយើងឲ្យមានអនាគតល្អថ្លៃប្រសើរណាស់ណាទៀតការចេះដឹងនឹងជាងមាសជាងដីធ្លីស្រែចម្ការណាណាដែលម៉ែឪចែកឲ្យនោះចឹងយល់ហើយចឹងណាកូនប្រុសស្រីសរុបជាក្តីមកក្នុងរឿងបុព្វាចារ្យនេះខ្ញុំកណៃសម្បត្តិចង់បញ្ជាក់ថាសូមឲ្យកូនប្រុសស្រីនឹងឯងឃើញតម្លៃនៃការចេះដឹងនឹងជាងមាសប្រាក់ទ្រព្យសម្បត្តិដែលម៉ែឪចែកឲ្យឲ្យមានចិត្តទន់ភ្លន់ទទួលយកអាវ៉ាពីមេដាបិតាជាដើមហើយយើងចេះអានសៀវភៅចេះមើលសៀវភៅចេះស្ដាប់ព្រះធម៌ក៏យើងមានឱកាសដើម្បីសិក្សានៅព្រះធម៌នឹងឲ្យបានចម្រើនឡើងតទៅទៀតទៅបំណាច់នឹងយើងបានយល់ពីគុណតម្លៃនៃសេចក្តីល្អនឹងយើងកុំស្មានតែថាវ័យទាំងអស់នឹងថ្លៃជាងខ្លួនយើងដែលបានកើតមកជាមនុស្សដូចជាមាសប្រាក់ទ្រព្យសម្បត្តិអីអញ្ចឹងណាទាំងប្រមាថអត់បានទេណាមនុស្សច្រើនណាស់ញាតិញោមបងប្អូនពិចារណាមើលសុខចិត្តលក់ខ្លួនឯងជាមនុស្សដើម្បីមាសប្រាក់ណាហ្នឹងអារឿងលក់ខ្លួនឯងហ្នឹងមិនមែនតល់តែទៅធ្វើជាស្រីសិយាចាអីនោះទេអាការដែលយើងប្រព្រឹត្តបាបអារិបាតសម្លាប់ជីវិតគេហ្នឹងលក់ខ្លួនឯងហ្នឹងចោលខ្លួនឯងចូលទៅក្នុងជ្រោះនៃបាបកម្មហើយវាមាននៅជាមនុស្សល្អអីទៀតហ្នឹងឬទៅប្រព្រឹត្តអត្តនេទានទៅលួចទៅប្លន់ទៅប្រព្រឹត្តធ្វើនៅអំពើឆោបោអីសពគ្រប់ហ្នឹងលក់ខ្លួនឯងហ្នឹងចោលខ្លួនឯងហ្នឹងពាក្យថាចោលខ្លួននេះវាស្មើនឹងលក់ខ្លួនដើម្បីបានមាសប្រាក់ណាទៀតនឹងដើម្បីបានសម្បត្តិក្នុងលោកបោះបង់ខ្លួនឯងចោលអាហ្នឹងហើយដែលហៅថាលក់ខ្លួនរឺយល់កន្លែងហ្នឹងណាហើយយើងគិតមើលមាសប្រាក់ក្រុមសម្បត្តិក្នុងលោកហ្នឹងវាមានមកថ្លៃអីស្មើនឹងកំណើតយើងដែលបានកើតមកជាមនុស្សអញ្ចឹងណឹងបានយើងជាមនុស្សត្រូវតែរក្សាមនុស្សធម៌ត្រូវតែរក្សាមនុស្សធម៌មានគុណធម៌មានសីល5នឹងឲ្យជាប្រចាំអញ្ចឹងទៅណាទាំងនឹងកុំឲ្យខ្លួននឹងបាត់បង់នៅភាពជាមនុស្សឲ្យទៅទៅជាសត្វទេឆាននរកប្រែតអីនោះនឹងដែលនៅរស់ជាមនុស្សនោះណាទាំងឲ្យប្រកបជារស់កុំឲ្យទៅជាខ្មោចទាំងដែលនៅរស់នោះណានឹងឲ្យវាប្រកបជាថារស់ក្នុងកំណើតជាមនុស្សគឺមានគុណធម៌ជាមនុស្សនឹងមនុស្សយើងច្រើនមិនតន់ស្លាប់ផងទៅជាខ្មោចបាត់ហើយទៅភ័យគេខ្លាចគេស្អប់គេខ្ពើមគេធុញគេទ្រាន់ដោយសារចរិយាការប្រព្រឹត្តមិនល្អអញ្ចឹងប៉ុន្តែបើមនុស្សហើយមានគុណធម៌ជាមនុស្សមានអ្នកណាគេខ្លាចគេស្រឡាញ់គេរាប់អានគេចូលចិត្តនឹងអញ្ចឹងសូមឲ្យកូនប្រុសស្រីជាដើមនឹងឯងមានជីវិតរស់នៅជាមនុស្សកុំទៅជាខ្មោចទាំងដែលមិនតន់ស្លាប់ណានឹងហើយទី2ដែលហៅថាជាទេវតាលើកូនប្រុសស្រីកូនប្រុសស្រីបានស្គាល់ទេវតាក្នុងឋានណាៗធ្លាប់បានស្ដាប់ឮមកនឹងហើយនៅក្នុងគម្ពីរក៏មានសម្ដែងដូចជាស្ដេច
ចាតុមហារាជការប្របាទចតរដ្ឋប្របាទវរលហកប្របាទរូបកខកវេរៈដែលជាអ្នកថែរក្សានៅពពួកទេវតាមួយនៅដោយមនុស្សដែលជាអ្នកប្រព្រឹត្តនៅមនុស្សធម៌សប្បុរសធម៌ដំគុណមេត្តាបិតាយ៉ាងណាយ៉ាងណាដើម្បីថាឲ្យអ្នកទាំងអស់នឹងឯងមានសេចក្តីចម្រើនប៉ុន្តែការថែរក្សាគ្រប់គ្រងរបស់ពពួកទេវតាទាំង4ហ្នឹងមួយនៅដោយបរិវាររបស់ទេវតាមិនមែនដិតដល់អីដូចជាទេវតាក្នុងផ្ទះនេះទេគណានៅក្នុងព្រះមហាជនកជាដកហ្នឹងមានរឿងដែលព្រះមហាជនកលិចសំពៅនោះទេធីតាឈ្មោះមនីមេខលានឹងដែលត្រូវស្ដេចទេវតាចាត់ចែងដើម្បីឲ្យរក្សាមហាសមុទ្រគ្រប់គ្រងមើលមនុស្សល្អកុំឲ្យលិចលង់ស្លាប់ក្នុងសមុទ្រហ្នឹងក៏គង់រវល់សប្បាយរីករាយក្នុងកំណើតរបស់ខ្លួនជាទេវតារហូតដល់ទៅ7ថ្ងៃដែលមហាជនកត្រូវហែលក្នុងមហាសមុទ្រនឹងទៅនឹកពិចារណាក្នុងមហាសមុទ្រនឹងឯងបានឃើញព្រះបរមពុរិស័ទនឹងអស់7ថ្ងៃហើយបើព្រះបរមពុរិស័ទមិនប្រົບនៅសេចក្តីព្យាយាមហើយនឹងដោយប្រាជ្ញាឆ្លាតឆ្លៀសដើម្បីឲ្យបានរស់ទេត្រូវបាត់បង់ជីវិតទៅហើយចឹងហើយបានជាក្នុងពជាដកនឹងសម្ដែងពីរឿងព្យាយាមនឹងឯងជាបារមីមួយដ៏ខ្លាំងក្លាប៉ុន្តែសេចក្តីនេះខ្ញុំប្រកាសណាមិនរៀបរាប់អីតទៅទៀតទេគ្រាន់តែចង់បញ្ជាក់ថាសូម្បីតែពពួកទេវតាក្នុងកំណើតដែលជាឧបបត្តិទេពហ្នឹងក៏មិនមែនមើលគ្រប់គ្រងមនុស្សលោកហ្នឹងឯងបានដិតដល់គ្រប់គ្រាគ្រប់ពេលវេលាទេឯចំណែកមេត្តាបិតានៅក្នុងផ្ទះនេះកូនប្រុសស្រីពិចារណាមើលដែលខ្លួនយើងជាកូនកើតមកហ្នឹងតើម៉ែឪយើងប្រមាថទេប្រហែលហ្នឹងយ៉ាងណាទៅខានឲ្យយើងបើកដោះមួយថ្ងៃហ្នឹងយើងបានរស់ទេនឹងយើងពិចារណាមើលហើយតាំងតែពីយើងបដិសន្ធិក្នុងផ្ទៃរបស់គាត់ម្លេះតែម៉ែយើងនឹងរក្សាយើងយ៉ាងណាដែលគាត់ឆ្លាប់ពិសាក្តៅពិសាជូហិលអីហ្នឹងអញ្ចឹងដែលគាត់មានអំណត់អត់ធន់ខំវាខំតមនៅរបស់ទាំងអស់ហ្នឹងសម្ដីចំណងចង់យ៉ាងណាតែគាត់ត្រូវអត់ធ្មត់ព្រោះហេតុតែគាត់ជាទេវតាមានបំណងប្រាថ្នាឲ្យសេចក្តីសុខដល់កូនប្រុសស្រីតាមថែរក្សាកូនតាំងតែពីនៅក្នុងផ្ទៃកូនប្រុសស្រីកុំភ្លេចណាតែគុណគឺគុណណាសេចក្តីល្អនឹងណៃមិនមែនតែម៉ែដែលរក្សាគួរនឹងឪក៏រក្សាគួរដែរណាគេនឹងគឺខំប្រឹងប្រែងចាត់ចែងកិច្ចការងារសពគ្រប់ទាំងអស់សម្ដីកិច្ចការងារហ្នឹងម៉ែយើងឆ្លាប់ធ្វើយ៉ាងណាដោយតែដឹងថាមានគូមានកូនក្នុងផ្ទៃឪហ្នឹងធានារ៉ាប់រងកិច្ចការងារហ្នឹងសម្ដីកិច្ចការរបស់មនុស្សស្រីក៏ឪយើងក៏ធ្វើជំនួសនឹងគឺមិនឲ្យម្ដាយយើងធ្វើកិច្ចការនឹងឯងក្រែងថាវាធ្ងន់ហួសវានាំឲ្យលំបាកដល់កូនក្នុងផ្ទៃកូនមែឪពុកមេត្តាបិតាគឺជាទេវតាប្រចាំផ្ទះរបស់កូនជាទេវតាថែរក្សាកូនទាំងយប់ទាំងថ្ងៃពេលប្រលប់ពេលយប់ពេលអាធ្រាត្រមេត្តាបិតាកំពុងអស់កម្លាំងក្តីកំពុងងងុយក្តីកំពុងសម្រានលក់ក្តីកំពុងក្តៅក្តីកំពុងរងាក្តី
ទោះជាកំពុងឈឺខ្លួនឯងក្តីកាលបើកូនតូចស្រែកជុំឡើងមេត្តាបិតារមែងស្ទុះស្ទីបើកំពុងលួងលក់ក៏ភ្ញាក់ក្រញ៉ាងមកអោបកូនមកបបោសអង្អែលកូនយកចិត្តកូនយ៉ាងនេះជាដើមមេត្តាបិតាប្រុងភ្នែកប្រុងត្រចៀកប្រុងសពប្រុងគ្រប់ប្រុងទាំងយប់ប្រុងទាំងថ្ងៃដើម្បីរក្សាកូនស្ងួនសំឡាញ់ដែលជាសាច់ឈាមរបស់ខ្លួនទោះជាទេវតាដោយកំណើតមានកិច្ចរក្សានៅលោកនេះក៏គង់មានពេលភ្លេចក្នុងកិច្ចរក្សាដែរប៉ុន្តែមេត្តាបិតាមិនធ្លាប់ភ្លេចកូននិងមិនបានបោះបង់កូនឡើយគឺលោកទាំងពីរតែងគ្រប់គ្រងរក្សាឲ្យកូនបានសុខរហូតមកព្រះគុណរបស់ម៉ែជាជំរក់មនោរម្យទ្រនំកូនព្រះម៉ែយកខ្នងបាំងកំដៅថ្ងៃយកទ្រូងថ្លើមថ្លៃធ្វើទីជំរក់គុណម៉ែជាម្លប់ឲ្យកូនបានជ្រកកណងម៉ែពងពួកកូនសុខមនោរម្យរបស់សំខាន់គឺខ្លួនប្រាណម៉ែតែម៉ែបងវ៉ែយកជាទ្រនំម៉ែក្លាខ្ជុះភ្លៀងចាញ់ខ្លាចកូនយំកូនរស់បានធំម៉ែលាចាកកូនព្រះគុណរបស់ឪជាឋានព្រំជំរំកូនព្រះបង្កើតកូនមានឈ្មោះថាឪមិនមែនព្រះនៅក្នុងសួគ៌ាឋានគុណឪមាននៅក្នុងចិត្តសន្តានកូនបានសុខសានព្រោះឪជាព្រំរបស់ពិសេសគឺកូនឪពិតឪបដោជីវិតប្រឹងសាងជំរំឪធ្វើការខ្លាំងនឿយហត់ប៉ុនភ្នំតែសុខមនោរម្យបរោះឃើញមុខកូនម៉ែឪនឹកកូនកូនទៅនៅញៀនឆ្នាំម៉ាម៉ែសម្រាលកូនឪអខ្លាំងចិត្តតាំងសច្ចាចិញ្ចឹមកូនឪនឿយយ៉ាងណាបិទមាត់សូនពេលនឹកដល់កូនចិត្តត្រាច់ទៅនឹកដល់កូនខ្លាំងឪខំប្រឹងសម្លឹងកិច្ចការចិត្តជាប់នៅកូនអើយថ្ងៃនេះឪຕົកជ្រៅព្រោះឮកូនទៅញៀនឆ្នាំម៉ាដំណឹងនេះកាចក្រៃអាក្រក់ដូចមច្ចោឆក់ផ្ដាច់សង្ខារកូនមេះឪពុកសូមេត្តាករុណាម៉ែឪត្រង់នេះផងកូនមេះឪពុកមេត្តាបិតាគឺជាព្រះព្រំប្រចាំផ្ទះរបស់កូនមេត្តាបិតាគឺជាព្រំដែលមានមុខ4ពិតពិតព្រោះមេត្តាបិតាមានព្រះមវិហារធម៌4យ៉ាងគឺមេត្តាករុណាមុទិតានិងឧបេក្ខាព្រះមវិហារ4យ៉ាងមេត្តាប្រែថាការរាប់អានដូចមេត្តកល្យានបានសង្គ្រោះជួយផ្ដល់ប្រយោជន៍ឲ្យបានរស់សង្គ្រោះឲ្យសុខគ្រប់គ្រប់គ្នាករណាប្រែថាការអាណិតមានចិត្តចង់ជួយជន់កំព្រាឲ្យមានទីពឹងបានសុខជាមនុស្សសត្វគ្រប់គ្នាផុតទុក្ខាមុទិតាប្រែថាការទន់តាមចិត្តឥតដិតដាមដោយអ៊ីសាត្រេកអរទន់ភ្លន់ស្រស់ភក្ត្រាចិន្តាបរិសុទ្ធផុតជាបាទឧបេក្ខាប្រែថាការសម្លឹង
មិនធូរមិនតឹងប្រឹងសង្វាតឲ្យត្រង់តាមច្បាប់តាមក្បួនខ្នាតចិត្តស្អាតត្រឹមត្រូវតាមហេតុផលមេត្តាបិតាសង្គ្រោះកូនដោយធัว5យ៉ាងមេត្តាបិតាជាគ្រូដើមជាគ្រូដ៏ឆ្នើមក្នុងលោកាម្យ៉ាងទៀតគឺពិតជាទេវតាព្រះពុទ្ធត្រាស់ថាជាព្រំផងមេត្តាបិតាគឺជាព្រះរស់នៅក្នុងផ្ទះដ៏ច្បាស់ច្បងសង្គ្រោះ5យ៉ាងល្អមាត់មងចំឡងបត់ងារឲ្យដល់ត្រើយសង្គ្រោះទី1ដោយការខាត់មិនឲ្យកូនផ្លត់ធ្វើបាបឡើយឃើញកូនធ្វើខុសអត់កន្តើយហាមហើយហាមទៀតឆ្លៀតតាមខ្លំកំណើតជាមនុស្សថ្លៃពេកពន់កូនត្រូវអត់ធន់ឲ្យបានសមកុំឲ្យចំណងវាបង្ខំចូលច្រំធ្លាក់ជ្រោះរស់អសោយចង្គ្រោះទី2ដោយការនាំខ្សែផ្សំសន្សំគុណប្រយោជន៍រស់នៅជាមនុស្សកុំជាខ្មោចយ៉ាងហោចត្រូវឲ្យមានសីល5ម៉ែឪបំពាក់អលង្ការគឺធัวទេសនាជាប្រចាំកូនត្រូវស្រឡាញ់កល្យានកម្មគុណកប់ត្រូវចាំកុំបំភ្លេចសង្គ្រោះទី3គឺឲ្យរៀនអុជទៀនវិជ្ជាភ្លឺរំលេចសម្បត្តិចំណេះថ្លៃជាងពេជ្រដាច់ខាតត្រូវកិច្ចពីគ្រឿងញៀនថ្នាំញៀនបំផ្លាញនៅស្មារតីញៀនលបែងអប្រិយនាំខូចរៀនញៀនស្រាញៀនស្រីរោគបៀតបៀនបើញៀននឹងរៀនសូរិយារះសង្គ្រោះទី4គឺរៀបការក្នុងរឿងប្រាថ្នាគ្រប់គ្រងផ្ទះមិនត្រូវបង្ខំចង់យកឈ្នះមានអ្នកនាំខូចប្រយោជន៍ធំស្នេហាជាភ្នូកប់ប្រលឹងរឿងនឹងត្រូវដឹងឲ្យគ្រប់មុំកំអាងថានាលធំជាងនំមានរឿងទៅទុំគំរូស្រាប់សង្គ្រោះទី5គឺចែកទ្រព្យតាមកាលគួរកប់ជាប់ជាច្បាប់មរតកជាទ្រព្យនៃអ្នកស្លាប់មិនត្រូវប្រញាប់ឲ្យដាច់ឡើយឲ្យតិចឲ្យច្រើនជាប្រចាំរាល់ថ្ងៃខែឆ្នាំឲ្យណាស់ហើយចំណែកសម្បត្តិនាំដល់ត្រើយដោយបានពោលហើយគឺអោវាទសង្គ្រោះ5យ៉ាងគឺជាគុណជាទុនជីវិតតាមក្បួនខ្នាតម៉ែឪជាព្រះអ្នកនាំអាតកូនកុំប្រមាទតទៅហងព្រំលិខិតជំនឿសាសនាព្រំលិខិតរៀបចំវិចិត្រស្របលោកីមនុស្សទេវតាភ្លើងទឹកដីកាមេនអវ័យថាព្រំមិនតាក់តែងបើព្រំតាក់តែងលោកយ៉ាងនេះយើងគួរត្រេះរិះតាមជាក់ស្ដែងរកហេតុរកផលសពកន្លែងប្រឹងប្រែងស្វែងរកនៅការពិតហេតុអវ័យមនុស្សយើងមិនដូចគ្នាមានជាមានឈឺភ្លឺងងឹតមានក្រសខ្មៅខ្លៅបណ្ឌិតទាំងការប្រព្រឹត្តខុសគ្នាឆ្ងាយចំណែកតិរិឆានបានមិនល្អមាននិមតកកគួរឲ្យណាយសັດច្រើនទុកខ្លាំងក្នុងអបាយប្រែតអសុរកាយនិងអវិជ័យក្រៅពីមនុស្សសត្វក៏ឃើញច្បាស់ខ្យល់ភ្ជុះខ្លាំងណាស់ក៏ក្រៅដីភ្នំភ្លើងទឹកជន់ឥតប្រណី
រាំងភ្លៀងងាប់ត្រីស្អីតតែងព្រះពុទ្ធត្រាស់ដឹងពីធម្មជាតិរូបធាតុនាមធាតុទ្រង់សម្ដែងសត្វលោកនៅលើកម្មចាប់ចែងឥឡូវសូមថ្លែងពីម៉ែឪនៅពេលមានគួ2-3ខែបើម៉ែលិខិតមិនឲ្យនៅកូនថិតក្នុងផ្ទៃមុខជាត្រូវអស់ផ្លូវបានកើតឃើញសូរសែងកូនខ្លះឪមិនទទួលស្គាល់លិខិតដោយផ្ទាល់ថាអ្នកឯងមិនមែនកូនអញយ៉ាងជាក់ស្ដែងកូនត្រូវចំបែកមួយជីវិតកូនខ្លះកើតមកម៉ែបោះចោលស្លាប់រស់តែតោលម៉ែមិនគិតកូនខ្លះត្រូវឪចាប់ចម្រិតរំលោភប្រព្រឹត្តអនាចារកូនខ្លះកើតចំឪប្រមាថវាយម៉ែពេលផឹកស្រវឹងស្រាទាំងកូនក្នុងផ្ទៃដួលផ្កាប់ផ្កាកូនណារស់ធំដែលសំទានកូនខ្លះម៉ែឪលេងលះគ្នាក្រំគ្រាគ្រួសារដូចបាក់ស្ពានកូនខ្លះរស់ខ្វះការទូនមានប្រៀបដូចជិះយានភ្លូកធ្លាក់ជ្រោះព្រមមានមុខ4ពិតប្រកបតែបើព្រមខ្សត់ពិតជាគ្រោះព្រោះព្រមអត់មុខឲ្យកូនរស់ខ្វះធัวសង្គ្រោះ5ប្រការម៉ែឪជាព្រមលិខិតកូនចាត់ចែងឲ្យសូនឬភ្លឺថ្លាបើពិតជាព្រមត្រូវមេត្តាមុខថ្លាស្រស់ដូចព្រមបាយ័នម៉ែឪមានព្រមវិហារធัวចាប់ផ្ដើមតាំងគួរមិនធុញទ្រាន់ព្រោះមេត្តាចិត្តកើតរស់រន់ក្នុងចិត្តបន្តឲ្យគ្រប់ខែចង់ឃើញមុខកូនស្ងួនពិសីទោះប្រុសឬស្រីក៏កូនដែរខំរក្សាគួរពិតជាម៉ែឪខំធ្វើស្រែប្រមូលទ្រព្យពេលឆ្លងទន្លេម៉ែឈឺណាស់ឈឺក្រៃឈឺក្រាស់ហួសរៀបរាប់ដោយម៉ែស្រឡាញ់កូនសំណប់ជាផប់ជួយឲ្យសតិតាំងបានឃើញមុខកូនម៉ែសប្បាយទឹកមុខស្រស់ស្រាយទាំងស្លេកស្លាំងព្រោះអមាញ់មិញម៉ែឈឺខ្លាំងរួចហើយម៉ែតាំងបំបៅដោះម៉ែស្រឡាញ់កូនម៉ែថ្នាក់ថ្នមបំពេបីបមមិនឲ្យខ្ចោះម៉ែជាប្រព្រំព្រោះចិត្តស្មោះក្នុងលោកល្អស្រស់ព្រោះគុណម៉ែម៉ែឪជាប្រំលិខិតលោកប្រោះប្រំជ័យជោគលោកបានលះកំភ្លេចឲ្យសោះព្រះគុណម៉ែឪពុកផងដែរអ្នកសាងលោកកលួនប្រានជើងដៃមនុស្សទាំងអស់រួមទាំងរបស់គ្រឿងបរិភោគអាស្រ័យព្រះគុណអ្នកសាងលោកកូនស្វាងចាក់ងោកទៅយល់ត្រូវអវយវ័យក្នុងលោកកើតប្រហេតឃើញច្បាស់ក្រឡែតគុណម៉ែឪកូនរស់ធំឡើងត្រូវរកផ្លូវសងគុណម៉ែឪទៅត្រូវច្បាប់បើមិនបានសងអ្វីធំដុំកុំតែស្រីមុំប្រែក្រឡាប់រត់ចេញពីផ្ទះមិនបានប្រាប់ប្រញាប់តាមប្រុសព្រោះស្នេហាចំណែកកូនប្រុសក៏ដូចគ្នាកុំធ្វើរឹកពេមនុស្សបាបផ្សាប្រគល់ខ្លួនប្រាណឲ្យស្រីស្រារោគបដាច់សង្ខារចោលម៉ែឪម៉ែឪចិញ្ចឹម10-20ឆ្នាំ
កូនបានធ្វើកម្មគេអាស្រ័យចុះចេញពីផ្ទះបាត់ភ្លាមទៅតែឲ្យម៉ែឪនៅសល់អ្វីអាសូរចិត្តម្ដាយពេលកូនកើតមកម៉ែសប្បាយទោះអត់ប្រាក់ចាយមិនចេញស្ដីស៊ីឈ្នួលធ្វើការប្រឹងរែកដីលំបាកម្ដេចក្ដីឥតមានធ្ងរទទូក្រមានៅហាលថ្ងៃយកដៃជូតញើសដែលវាហូរពេលនឹកដល់កូនចិត្តទន់ទោញើសហូរមិនស្មើចិត្តស្រឡាញ់មានគេសួរថាខំអ្វីម្ល៉េះថ្ងៃក្ដៅសង្ឆេះមិនចេះចាញ់ម៉ែឆ្លើយថាព្រោះកូនសំឡាញ់កិតកាញ់រកប្រាក់កំចង់លហែធ្វើម្ដេចកូនខ្ញុំកំព្រាអើតាំងតែពីនៅក្នុងពោះម៉ែខ្ញុំប្រឹងចិញ្ចឹមដីបាច់ខែរហូតដល់តែលើនេះពេលនេះកូនខ្ញុំពេញកំឡោះរូបរាងស្រស់បោះមិនសំគិះខ្ញុំបានទិញកង់ឲ្យកូនជិះខ្ញុំរិះកំណាញ់តែមាត់ឯងខ្ញុំឲ្យកូនរៀនដល់ថ្នាក់ខ្ពស់ដើម្បីកូនរស់ខ្ញុំប្រឹងប្រែងធ្វើការរាល់ថ្ងៃខ្ញុំរឯងខ្លាចក្រែងតែកូនប្រឡងធ្លាក់ម៉ែឆ្លើយរៀបរាប់ពីកូនគាត់ចិត្តម៉ែមិនប្រត់ពីកូនជាក់ចិត្តម៉ែដូចទឹកហូរទម្លាក់ហូរឥតមានតាក់រកកូនប្រុសកូនប្រឡងធ្លាក់ម៉ែឆ្លត់ចិត្តអាណិតថាកូនឥតកំហុសកូនគាត់ពូកែឥតមានខុសតែព្រោះកូនប្រុសអត់ប្រាក់សោកតាមពេតកូនគាត់វាខ្ជិលរៀនរវល់តែញៀនគ្រឿងស្មោក្រើមម៉ែខំធ្វើការបែកញើសជោកកូនគាត់កើតរោគមិនដឹងខ្លួនកូនរត់តែស្គមម៉ែខ្លោចចិត្តអាណិតថាកូនខំរៀនផ្ទួនកូនចាញ់បាត់ដោយបាត់ពួនក៏ហក់ម៉ែខ្លួនថារៀនឈ្នួលម៉ែខំរកប្រាក់ឲ្យកូនរៀនប្រិតប្រៀនដាំបាយរៀបសម្រួលក្រៃលែងជាងខ្ញុំដែលគេជួលឃើញកូនមិនស្រួលនាំទៅពេទ្យគ្រាកាលប្រត់ប្តីម៉ែមិនស្លុតគ្រាន់តែស្រយ័តចិត្តស្រលែនលើកនេះដឹងថាកូនកើតអេតម៉ែស្លុតចូលពេទ្យឈប់ពោលស្ដី